nhưng mà thứ nhất trong đường dây gặp hai một vậy trong dây mình bà tôi sẽ chọnทีมมาตรายส่งเชิญเทศนาการประกวดมัตติใบในขนมปูซีเดี๋ยวจะการประกวดในขนมเวียจุบรุชเชิงไออาซีฉะนั้นเรื่องมาจับรำการประกวดไว้ยังบรรทอที่หลักขนมการบัญชีกับโพลตกกระดองบ้าโดยอาจารย์ทานคิวซอทั้งนี้บองโอนประกอบจิตสบายเชิญขนมการคืนดอกบุญเนี่ยระบบกระดองการบัญชีเลยมีกระลาก็สำคัญขนมลูกคือทั้งนี้คือประยุทธ์ออกแต่มาดองมาขนมการจุดจมูกในขนมเวียดนามเอาการระบบเวียดนามมาเจ้ตีบ้วนดอยกะลาโกเด็กดอกมากะลาโกเงี้ยงวันยิดออกจากเตอร์มาบุญเชิงนี่มาตีบ้วนดอยกะลาโกใส่ประยุทธ์ไว้มาเพย์ประมวยชนะมาเชื่อกะลาโกซุปเปอร์สตาร์หรือว่าครูบางง่ายมาขวัญเลือกล้างให้ทางกะลาโกบ้วนตู้ชนะแค่นี้กะลาโกวันยิดเมื่อบ้านมากรอบบ้านตะหอยตีบ้วนบ้านนี้ให้กะลาโกเลยดอกมาการประชุมมาดอกเอามาซุปออเมนเทนมวยเชิงนี้ออกจากนั้นจำตีพอดไล่ได้โซยตีbà cứ sải bên trên mà crop này bà cứ trâu bay phong mòn lại trong hiêu từ hai bà sai cà pia bao nhiêu rồi sầm ơn bàn trên mà cho mơ thế bàn chân dây rúm xoay vì sao lấy còn dây rúm ở cái đại chạy bà cho tại anh đem đòn về đọt lẹ bàn chân cứ giờ khơi nào nô một mùi to nó sau này cực trầm thì buồn ấy bà chân cứ bằng bông nông cà pia tia rồi crop mà tại ai vừa bàn thế chẳngวัฒนาการทั่วดำน้ำมาปีจะป้นมาช่วยกรมไทยนี่เลือกมาหายสมดาวโจหายกันเลยนี่เนี่ยจำตีแต่เบาจังมาบุยเตียงดงมาเทียร์ไซน์แม็กบุยเตียงดงเนี่ยด้านบันล่ำมาเราการไปบอลไปเนี่ยมูลตัวน้ำใบเราบอลเวียดนามอาจเชื่อมาเด้เอาแกโอ้โหบอลเซนออกอะไรนี่มาบอกว่าติดกาสุดปีจังไงเฮ้ยไอ้สำนักมันเตอร์สอดซ้ายกาปีเราบอกการมาเชียร์โอเคมวยปีกไหลนี่มันออเซอร์เต้แต่คุณเราบริวิกยกออกมาคนตายมันจะครบเครื่องมาได้มีการควงตรปิการสเพลงโอ้โจหายสุดเฮ้ยเนี่ยมวยเซนไม่จูนเอาเคยหล่อมันเดินเนี่ยมากลายมาจูนเอาจันวันนั้นจ้าออกจามมันเดินบ่าวิธีทางเลยนี่ขับเพลย์ด้วยบ่าคือมือสมาเป็นไงบ่าจังคือตอนเอาสกุลด้วยบ่าสำหรับตัวบ่าเยอะบ่าตัวเจอสหการที่บ้านออมเมนตัวสนารูปเพียบล้างเว้นอยู่การชุนบ่าเราติดดีนะบ่าติดดีนะเป็นชุนตื้อจานวัฒนาการโชว์แต่ไอ้เขาได้เนี่ยจำตีตังวันลำบ่าจังออกจามมันเต้นบ่าเขาได้ติ๊กบ่าโชว์ตามดองbà tôi nào được kịp lao vinh bà bị ca xuất ba bị châu ti tam mà chỉ đọc được một trăm một tờ ca rung phớp men tên mà mình mà cùng huân ọc đầy kia đầy hồ và ô hồ mà chân bóp on đây là than chết chất pram mơ này em đâm tha sập bài chất dằng na thế ban mà rọp đi tam mà Việt Nam bà cứ bật tê bài prom nine kia bà ở cha men đây xong từ xa mà cứ ngày đi mà mình men tha từ xa từ bот na canเนี่ยมันจับตีได้แต่ซ้ายแต่ก้อนเนี่ยเอาดมโบกดามเชงปีคุณลาโบดวีแต่ก็โอ้ยกมาแต่บ้านเคียงขัดสับช่วยแกสุเพย์มาแกสุเพย์มันจุนมันโตปอกแกสุเพย์บอกแต่เอาไอ้ตัวนี้เนี่ยตัวนี้นะคือจุนเนี่ยจุนจะให้ได้อาซิสบอลโอเดโนมุกแบบนี้ตัวจุนใส่กาปีเลยฮะมาฟรีคิกเลยเลยประอัพแต่ดองโอ้โหไปตีแล้วมาฟรีคิกตรงไปไม่โจเลยมาฟรีคิกเลยมาเนี่ยโจมาปีเก็บมวยได้สั่งไปจังวะโอ้จะไม่ขึ้นมาปีกราวจะรองเลยกรำมวยบากลาโกวูมิงต้นมันไม่จะสบายแบบไทยแบบมวยน้ำบ่าจะเมียจะบอกจานวัฒนาการประเมียดองกันมาวัฒนาการช่วยเตยชีโอ้โหสั่งไซแต่โจรอบนี้ตั้งไซต์โจลแล้วยังจำเบอร์ก็ที่นี่ยังจำเบอร์ก่อนไทยกับอะไรนี่คือล้อวัฒนาการโคบานที่เราแล้วจำเบอร์แต่ผิดแต่ไม่ตรงนี่กล่าวติดตามมูสมาเปิดจิตตัดเชือกนั่นคือมหาปูโปลายรักในเป็นนี่คือกลุ่มวอกก็ชูจะบอลนะแบบนี้มาฟื้นจุกอยู่บนเวียดนามคือสำคัญคือขนมได้ยังจังหวะประตูเพราะว่าการประกวดนี่แบบยังชนะเวียดนามคือยังให้เราประตูยืนกันเดี๋ยวล้อจังต่ำมาตีกอนมาประมูลเนี่ยเราไม่หวังกันแต่เดี๋ยวเมื่อตีเรือสลักเลยแล้วเทศนามาฟริกิดมาจานวัฒนาการแต่เลยนะจำตีกาวเดรุซี่มาการนามุสกูวัฒนาการมาเมียนเนี่ยมา
តែមិនត្រូវលឿនមែនតើមកជើងរបស់ច័ន្ទវឌ្ឍនាការអញ្ញាកណ្ដាលមិនគ្រូវងកំពុងទៅទៀមទាបាល់នេះតវ៉ាបន្តិចបាទប៉ះឬយ៉ាងណាកន្លែងនេះបាទទស្សនវិជ្ជាឡើងវិញពីការសុទ្ធរបស់កីឡាករច័ន្ទវឌ្ឍនាការអូហូយមកក្បែរខ្វះស្មានតែ1សង់ទីម៉ែត្រទៀតទេបាទចូលទៅហើយបាទទៀតទៀតប៉ះក្បាលបន្តិចបានបាល់ជ្រុងប៉ុន្តែអត់ទេបាទអត់ទេកន្លែងនេះបាទគ្រូអញ្ញាកណ្ដាលបាទគឺជនជាតិជប៉ុនបាទគឺលោកតូចជុបាទមីណូរ៉ូបាទគឺជនជាតិជប៉ុនបាទមិនអ្វីទេឃើញថាក្រោយពីបានមួយស្មើគឺទឹកចិត្តមែនតើមកសម្រាប់កីឡាករ11នាក់នៅលើទីលានរបស់យើងការបញ្ចេញមតិនៅក្នុងការ live របស់ BTV គឺសូមដោយក្រុមសិលធម៌អ្នកទេសនាគឺអ្នកគ្រប់គ្រងពិតបាទគុំនិយាយពាក់ព័ន្ធទៅនឹងរឿងនយោបាយនៅក្នុងព្រឹត្តិការណ៍កីឡានេះឯងបាទដូចខ្ញុំបានបញ្ជាក់អញ្ចឹងថ្មីនេះសហព័ន្ធបាល់ទាត់អាស៊ីគេបានចេញក្រមបាទក្រមមួយដើម្បីទៅឲ្យប្រទេសសមាជិកទាំងអស់បាទធ្វើយ៉ាងណាបាទគឺកុំឲ្យមានបញ្ហានយោបាយលោកលំជាមួយនឹងកីឡាបាល់ទាត់បាទហើយមិនដល់ប្រទេសយើងបាទប៉ះដៃបន្តិចបាទកែងដៃបាទបាល់ free kick ដ៏ស្រួចស្រាវកន្លែងនេះបាទរបស់ក្រុមវៀតណាមឱកាសរបស់វៀតណាមបាទមិញប៉ះកែងដៃបន្តិចរបស់កីឡាករកម្ពុជាបាទយ៉ាងម៉េចហើយបាទលេងយ៉ាងម៉េចបាទពងឲ្យជំនុំគ្នាបាទវៀតណាមទៀតឲ្យពីនេះ11នេះគឺយ៉ាងម៉េចបាទថាបាញ់នេះក្រៅទេបាទបងបាញ់មិញនេះគឺក្រៅប្រអប់បាទឥឡូវនេះអាញាកណ្ដាលសញ្ជាតិជប៉ុនលោកវីតូលោកតូជូបាទកំពុងតែការសម្ដែងរបស់លោកយ៉ាងម៉េចបាទ11ម៉ែត្រឬក៏យ៉ាងណាបាទប្រហែលជាអត់ទេបាទបាល់ free kick បាទស៊ូយ៉ាទីបាទថ្ងៃនេះត្រូវតែធ្វើបានល្អព្រោះជំរឿនទី1បាទបាទឥឡូវនេះគឺសូវស្រាវបំផុតហើយសម្រាប់ការបាល់បែបនេះបាទនេះចាំថាមានបច្ចេកវិទ្យាអាញាកណ្ដាលហើយហេតុអីសម្រាប់ដូចនេះបាទបូទូកែម្ដងអូហូគ្រោះថ្នាក់បាល់នេះមិនចាញ់ពីពេលនឹងទីប្រហែលទេប៉ុន្តែពេលនឹងទីអត់មានអ្នកបិទហើយកន្លែងនេះលើនិយាយរួមលើ11ម៉ែត្របន្តិចទេបាទឥឡូវយើងមើលតើអាចផុតកន្លែងនេះបានទេផុតកន្លែងនេះបាទគឺយើងនឹងធ្វើបានល្អបន្តទៀតបាទ3នាក់នេះអត់ទាន់ដឹងថានរណាជាអ្នកសម្រេចទេបាទកីឡាករលេខ16បាទកុងភឿងបាទកីឡាករមេស៊ីវៀតណាមបាទឥឡូវយ៉ាងម៉េចវាជើងអូយបាល់បាល់ទីពិតជាអស្ចារ្យបាទសម្រាប់គេហៅថាសំណាងសម្រាប់កម្ពុជារបស់យើងហើយវៀតណាមនឹងសោកស្ដាយហើយបាទដោយសារតែបាល់មកប៉ះរ៉ូបាទីបាទស្ដាយមែនតើកុំអីបានដល់មុខវិញបាទមុខវិញមិនដែរអត់អីទេបាទស្ដាយសម្រាប់ជំនឿជាតិវៀតណាមបាទឥឡូវទស្សនាគូកំពុងតែលឿនផងអាចទុកបាល់បានល្អទេបាទយើងយល់ពីបាយមានសិនបានអាចមកគ្រាប់ទៀតដែរអាចអញ្ចឹងបាទសង្ឃឹមអញ្ចឹងដែរបាទឥឡូវទស្សនាការប្រកួតបន្តទៀតអ្នកចាំទីវៀតណាមគាត់ឡើងចប់ការប្រកួតវគ្គទី1ទៅហើយបាទអញ្ចឹងគឺលោករស្រីនិងកញ្ញាទីមេត្រីការប្រកួតជំរុះជើងឯកអាស៊ី2019ការប្រកួតទី3ញាកណ្ដាលសញ្ជាតិជប៉ុនបាទលោកមីណូរុតូជូបាទផ្លុំកញ្ចែឡើងហើយបាទបាល់កែចេញពីវៀតណាមបាទវៀតណាមបាទដំបូងនេះគឺគ្រប់គ្រងបាល់បន្តិចសិនបាទប្រុសបាល់កែចេញពីជើងរបស់ខ្លួនបាទជុំខ្លីៗអត់ទាន់មានការដោះដូរទេបាទមានតែម្នាក់គត់បាទវៀតណាមដូរខ្សែប្រយុទ្ធចេញដាក់ខ្សែការពារកីឡាករលេខ2អូវ៉ាន់ហ៊ុនបាទវៀតណាមគ្រប់គ្រងបាល់ជាថ្មីបន្តទៀតឱកាសបាទឥឡូវនេះយ៉ាងមិនហើយកុងភឿងគឺអត់មានឱកាសលេងបាល់ច្រើនទេទស្សនរូបភាពកន្លែងនេះឡើងវិញបាទពីកីឡាកររបស់វៀតណាមបាទយ៉ាងមិនទាញខ្លាចមែនបាទកីឡាករឃ្វីនជុងហងបាទអញ្ញាកណ្ដាលឲ្យកាត់លឿងអត់ទេបាទប្រហែលជាអត់ទេបាទអត់ទេបាល់ free kick របស់កម្ពុជារបស់យើងបាទសង្ឃឹមថាចំណុចត្រង់នេះអាចនឹងមានឱកាសបាទប្រាប់មីដំបាទដាក់ទឹកមួយក្រេបសិនបាទនាំមុខគេហើយបាទគឺសង្ហបរីតាមរហូតដល់ឈ្នះឱកាសរបស់កម្ពុជាចូលថ្នាក់ដៃអ្នកចាំទីនឹងបាទប្រកែមែនទេបាទតាំងបន្លំបាទមានថាឪពុកបាទវៀតណាមមកដៃរុស្ស៊ីបាទឥឡូវបន្តរបស់ក្រុមវៀតណាមកាត់ចូលមកកន្លែងនេះអត់ទៅមិនរួចទេបាទមានខ្សែការពារដល់ទៅ3អ្នកកំពុងរៀបចំស៊ឺវិសាលបាទបញ្ជូនអនណាបាទកន្លែងនេះប្រយ័ត្នប្រយែងចូលបាត់ទៅហើយបាទស្ដាយមែនតើមិនគួរមានសោះបាននេះបាទ master តែចេញទៅហើយកម្លាំងបាល់ក៏មិនខ្លាំងដែរបាទប៉ុន្តែខ្សែការពារបាទភ្លឹកអត់ចាប់អារម្មណ៍មិនវិញបាទអ្នកគ្រប់គ្រងវៀតណាមសម្រាប់ចិត្តមែនតើនាទីទី81បាទស្ដាយមែនតើមកគ្រាប់នេះបាទជំរឿមើលរូបភាពឡើងវិញកំហុសចំណុចត្រង់ណាបាទបាល់នេះមិនគួរឲ្យកើតឡើងសោះសោះ10នាទីបាទកន្លែងនេះបាទបាត់មិនតាន់ចេញទេប៉ុន្តែកន្លែងនេះបាទបិទអត់ជាប់បាទលេខ19បដូរចូលបាទកន្លែងកន្លែងគងហៃបាទទើបដូរចូលបាទដូចយ៉ាងគងហៃមិនខ្ពស់ប៉ុណ្ណឹង1.66បាទទើបដូរចូលបាទស្ដាយមែនតើបាទគាត់ប្រកួតថ្ងៃប្រកួតទី2បានមកគ្រាប់បាទគួរឲ្យស្ដាយមែនតើបាទតែអត់អីទេតែយើងនឹងខិតខំបន្តទៀតបាទ
bà lên đi ba chứ đúng bà lấy clay ở ca nó bao cam chia bao nhiêu sơi với xa của phong tay mình chun bao giang lươn mà chơi nó bao cái lá cô Việt Nam có bóng plau trao tay em đo mà lên đi lươn ấy rồi thì hãy ở người bao lươn thích bà lên lươn bà pro tha lên đi cứ châu đo vị là ti trong cài hay cái bị sinh một plau một xe đây vây tay em đo tét chính bà trạ thi vá bà lại tới hái ọt cục bà đầu Việt Nam là đây thi vá tuột mà còi vĩnh bà mà ao rồi sớm ơn bà rồi sớm ơn ngập bóng tại đạn sầm pít bươn tới một cái ở đây đi từ thì đấy bà cục đã ân số David bà rôn trai nên tích ở ấy rồi dạng ná mùi phí bị chơi chọc sọc cục tại một đòn bà caประกวด បានបញ្ចប់ទៅហើយបាទញ៉ាកណ្ដាលជនជាតិជប៉ុនបាទគឺលោកតូជូបាទមីនូរុបាទគាត់បានផ្លុំបញ្ចាបាទសោកស្ដាយមួយជើងរបស់វឌ្ឍនាការមិនអាចជួយក្រុមកម្ពុជាយកលទ្ធផលល្អបានទេសម្រាប់ការប្រកួតថ្ងៃនេះបាទតែយ៉ាងណាក្ដីបាទគឺកីឡាករទាំងអស់បានខិតខំប្រឹងប្រែងអស់ពីលទ្ធភាពរបស់ខ្លួនហើយ